ឥឡូវនេះសូមអរលោកអ្នកងាកមកចាប់អារម្មណ៍លើគ្រូទាយដ៏ល្បីនៅថៃវិញម្ដងក្នុងឆ្នាំ2023គ្រូទាយល្បីនៅថៃទាយថាមានយក្សកាចធ្វើឲ្យមនុស្សមានគ្រោះភ័យហើយជាឆ្នាំសម្បូរភ្លើងនិងការផ្ទុះផ្សេងៗគ្រូផ្លៃគឺជាអតីតគ្រូទាយល្បីមួយរូបរបស់ថៃដែលមកទល់នឹងឥឡូវនេះបានទៅសាងភ្នួរជាភិក្ខុនីប៉ុន្តែក៏នៅតែឆ្លៀតទាយលើហេតុការជាច្រើនជាពិសេសនៅឆ្នាំ2023ខាងមុខនេះគ្រូផ្លៃក៏បានទស្សន៍ទាយរឿងរ៉ាវមួយចំនួនផងដែរដែលធ្វើឲ្យមហាជនស្ដាប់ហើយព្រឺសម្បល់គ្រូផ្លៃបានទាយថាឆ្នាំ2023ខាងមុខនេះមានយក្សមួយកាចសាហាវនឹងធ្វើបាបមនុស្សលោកជាហេតុការគ្រោះថ្នាក់ផ្សេងៗធ្វើឲ្យមនុស្សមានអារម្មណ៍ក្តៅក្រហាយមិននឹងណោអាចមានការបៀតបៀនជីវិតគ្នាទៅវិញទៅមកដោយអាវុធសាហាវសាហាវផ្សេងផ្សេងទៀតផងលើពីនេះឆ្នាំ2023ខាងមុខនេះគ្រូផ្លៃក៏បានឲ្យដឹងទៀតថាជាឆ្នាំភ្លើងផងដែរដោយអាចសម្បូរទៅដោយអគ្គិភ័យឆាបឆេះការឆក់អគ្គិសនីនិងការផ្ទុះផ្សេងៗជាពិសេសប្រទេសណាដែលសម្បូរទៅដោយភ្នំភ្លើងច្រើនប្រសិនបើជាអាចមិនចាំបាច់ទៅលេងតំបន់កំសាន្តនោះទេព្រោះអាចបង្កឲ្យមានជារឿងមិននឹកស្មានដល់កើតឡើងពោលគឺធម្មជាតិនឹងដាក់ទោសលើមនុស្សវិញព្រោះមនុស្សបានចាប់ផ្ដើមទៅកោះកកាយនៅរឿងដែលមិនគួរធ្វើយ៉ាងណាមិញគ្រូផ្លៃក៏បានដាស់តឿនពីរឿងផ្សែងពុលនៅក្នុងអាកាសផងដែរដែលអាចធ្វើឲ្យសុខភាពរបស់មនុស្សថមថយដូច្នេះសូមមានការប្រុងប្រយ័ត្នទាំងអស់គ្នាចុងក្រោយគ្រូផ្លៃបានឲ្យដឹងទៀតថាមានតែការខិតខំធ្វើបុណ្យសាងកុសលរក្សាចិត្តនិងជួយខ្លួនឯងប៉ុណ្ណោះដែលអាចជួយសម្រាលពីគ្រោះធំធំមកគ្រោះតូចជាពិសេសសូមកុំឲ្យមានការប្រមាថឲ្យសោះ